ដូចអ្នកដែលធ្វើទូកដើម្បីឆ្លងទៅកាន់ត្រើយនីមិនមែនថាបើមុខតែចោលទូកនឹងដដែលទេដូច្នេះអាត្មាអញចាំបាច់ធ្វើទូកនោះឲ្យរវល់ជាប់ជំពាក់ធ្វើអ្វីតាមពិតចាំឆ្លងទៅដល់ត្រើយនីសិនសំលះចោលនៅទូកនោះឥឡូវនេះចាំបាច់ត្រូវការទូកណាស់អរិយមគ្គដូចជាទូកបុណ្យនៃអ្នកដែលមានចិត្តបង្អោនទៅកាន់ព្រះនិព្វានដូចជាការធ្វើទូកការអស់អវិជ្ជាតណ្ហាអស់អភិសង្ខារអស់ភពគឺព្រះនិព្វានប្រៀបដូចជាត្រើយនីដូច្នោះឯងបើយើងសិក្សាមិនល្អទេក្នុងបដិចសមុបបាទធោយើងរមែងខ្លាចមិនហ៊ានធ្វើបុណ្យព្រោះខ្លាចបុណ្យនាំឲ្យកាត់ភពតើមានវិធីអ្វីដែលយើងធ្វើហើយមិនមែនជាបុណ្យមានតែធ្វើបាបប៉ុណ្ណោះឯងដែលមិនមែនជាបុណ្យសម្បីសតិប្បដ្ឋានវិបស្សនាក៏ជាទួបញ្ញាភិសង្ខាហើយព្រះសោតបានព្រះសកតាគាមីនិងព្រះអនាគាមីក៏ធ្វើសតិបុណ្យបដិសន្ធិដោយផលបុណ្យដែរក្នុងនិធិកណ្ឌិសោតបិដកលេខ52ទំព័រ17ព្រះពុទ្ធអង្គទ្រង់ថាថាសម្បត្តិព្រះនិព្វានរមែងបានដោយកំណប់បុណ្យគឺអរិយមគ្គកើតអំពីបុណ្យស្រុកមានសង្គ្រាមគឺគេប្រមូលកងទ័ពឲ្យច្រើនដើម្បីសម្លាប់ខ្មាំងសត្រូវមិនមែនសម្លាប់គ្នាឯងទេទ័ពមុខទ័ពស្បៀងទ័ពជំនួយអ្វីទាំងអស់ដល់ពេលស្រុកសន្តិភាពអស់ខ្មាំងទើបគេរំសាយកងទ័ពយ៉ាងណាអ្នកប្រាថ្នានៅព្រះនិព្វានត្រូវប្រមូលបុណ្យគ្រប់មុខគឺទានសិលភាវនាដើម្បីសម្លាប់អវិជ្ជាដែលជាមេខ្មាំងសត្រូវមិនមែនត្រូវលះបន់ឬឈប់សន្សំបន់នោះឡើយព្រោះគ្រប់បន់ទាំងអស់សុទ្ធតែមានឧបការៈដល់អរិយមគ្គគឺមិនមានអត្តាអ្នកចម្រើនអរិយមគ្គផ្សេងអំពីបន់នោះឡើយដល់អស់អវិជ្ជាហើយទើបរំសាយកងតបបន់សេចក្តីស្លាប់ជារឿងធម្មតានៃជីវិតប៉ុន្តែការប្រើជីវិតឲ្យបានប្រយោជន៍នៅត្រង់បានសិក្សាប្រតិបត្តិទៅតាមព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាជីវិតដ៏ប្រសើរអស្ចារ្យមនុស្សយើងតែស្ទុះទៅគ្រប់ទិសទាំងពួងក្នុងការប្រឹងប្រែងស្វែងរកនៅសេចក្តីសុខដោយសារត្រូវសតណ្ហាមុតជាសដោតជាប់នឹងបេះដូងដែលគេកម្រនឹងបានឃើញសេចក្តីសុខដែលពិតប្រាកដគឺនៅត្រង់ការមិនចាប់ប្រកាន់ហួងហែងនៅខន្ធលោកនេះ